ថ្ងៃនេះយើងមានមេរៀនថ្មីប្លែកគឺមេរៀនអំពីប្រពៃណីនៅពេលកើតនរណាខ្លះដឹងថាខ្លួនឯងមានឪពុកម្ដាយនិយាយសំណួរនឹងសួរដូចអីគេដូចអត់ដឹងមែនទេចាយើងសុទ្ធតែមានកំណើតត្រឹមត្រូវយើងមានពុកម៉ែទោះបីអ្នកខ្លះកំព្រាអីក៏ដោយប៉ុន្តែយើងពិតជាបានកើតពីលោកឪពុកអ្នកម្ដាយយើងមែនអញ្ចឹងថ្ងៃនេះយើងនិយាយអំពីវប្បធម៌នៅក្នុងប្រទេសខ្មែររបស់យើងតកតងនឹងស្ត្រីនៅពេលដែលគាត់មុនពេលគាត់សម្រាលកូនឬក៏មុនពេលគាត់កើតកូននឹងតើគាត់ធ្វើអីខ្លះចាតើខ្មែរយើងជឿលើអីហើយទំនៀមទម្លាប់នឹងតាំងពីណាមកចាហើយមានធ្វើអីខ្លះចានៅក្នុងមេរៀននេះយើងនឹងបានស្គាល់ទាំងអស់គ្នានេះគឺជាវត្ថុបំណងនៃមេរៀនតើយើងរៀនមេរៀននឹងដើម្បីអីទៅសិស្សស្គាល់ពីខ្លឹមសារអត្ថបទតកតងប្រពៃណីនៅពេលកើតកូនតាមរយៈការអានចាអញ្ចឹងនៅពេលដែលអូនអានអូនដឹងអត់អានអត់ដឹងចានៅក្នុងចំណុចគោលហ្នឹងគឺសិស្សអភិវឌ្ឍស្មារតីក្នុងការប្រកាន់យកប្រពៃណីទំនៀមទម្លាប់ណាដែលគួរដែលល្អហ្នឹងឲ្យគួរអភិរក្សនិងប្រពៃណីណាដែលគួរពិចារណាសិនមុននឹងយកមកអញ្ចឹងបើសិនជាយើងទី1យើងរៀនដើម្បីដឹងទី2យើងរៀនដើម្បីអភិវឌ្ឍឲ្យទាន់សម័យហើយតាអាណាដែលយើងនៅតែបន្តអាណាដែលយើងប្រឈប់ពីព្រោះបច្ចុប្បន្នហ្នឹងដូចជាស្ត្រីមានផ្ទៃពោះចឹងគេអត់ឲ្យហូបស្រាច្រើននិយាយទៅគេអត់ឲ្យហូបស្រាហ្មងតែដូចជាស្ត្រីខ្មែរយើងខ្លះក៏ហូបទៅហើយមានទៀតហ្នឹងគឺគេថាសម្រាប់ឲ្យគេឲ្យហូបវិញតែប្រពៃណីថាហូបទៅក្តៅសរសៃក្តៅអីណាណៃនោះចាតែពេតគេឲ្យហូបវិញអញ្ចឹងតាណាដែលយើងគួរទុកអាណាដែលយើងគួរចោលតើពាក្យប្រពៃណីមានន័យដូចម្ដេចគោលដែលគេប្រតិបត្តិតាមគ្នាតាមគ្នាជារៀងរហូតតាំងពីសម័យមុនមកតើពាក្យថាប្រពៃណីនៅពេលកើតនោះមានន័យដូចម្ដេចប្រពៃណីពេលកើតកូននោះមានន័យថាជាទំនៀមទម្លាប់បែបបត់នានាដែលគេអនុវត្តតគ្នានៅពេលដែលកើតកូនចានេះគឺជាពាក្យដែលសំខាន់ជាពាក្យកលឹះនៅក្នុងអត្ថបទយើងមានពាក្យសូក្រៀសចន្ទក្រៀសមហទរិតរេហ៊ូឬក៏គេហៅរេហុលត្រណមរំដាប់ពិធីទម្លាក់ចង្ក្រានពិធីសុំខមាទោសហើយនឹងជញ្ជាត់ព្រលឹងជញ្ជាត់ព្រលឹងអូខេម្ដងទៀតសូក្រៀសចន្ទក្រៀសមហទរិតរាហ៊ូឬរាហុលត្រណមរណ្ដាប់ពិធីទម្លាក់ចង្ក្រានពិធីសុំខមាទោសជញ្ជាត់ព្រលឹងចានឹងគឺជាពាក្យកលឹះដែលនឹងឃើញនៅក្នុងអត្ថបទអំណានរបស់យើង1ប្រពៃណីនៅពេលកើតកូនចែកចេញជា3ដំណាក់កាលជា3ដំណាក់កាលគឺមុនពេលកើតនិងក្រោយពេលកើតចាអញ្ចឹងយើងមានឃើញ3ដំណាក់កាលមុនពេលកើតនិងក្រោយពេលកើតអាចារ្យទី2ស្ត្រីមានផ្ទៃពោះមុនពេលកើតកូនត្រូវប្រកាន់ត្រណមមួយចំនួនដូចតទៅមិនត្រូវបរិភោគអាហារមានរសជាតិហឹលនាំឲ្យក្រហល់ក្រហាយដល់កូនក្នុងផ្ទៃមិនត្រូវស្លៀកពាក់តឹងចង្អៀតពេកនាំឲ្យរឹតនិងធ្វើឲ្យចង្អៀតដល់កូនក្នុងផ្ទៃមិនត្រូវបរិភោគបបរនាំឲ្យកូនកើតមកមិនស្អាតឬក៏ខ្មៅមិនមានបើមានសូក្រៀសឬចន្ទក្រៀសត្រូវយកកំបោរមកលាបលើផ្ទៃពោះដើម្បីជួយសង្កត់ទារកនៅក្នុងផ្ទៃកុំឲ្យភ្ញាក់ផ្អើលនឹងមហិទ្ធិឫទ្ធិរាហ៊ូបើមិនបានថាសូក្រៀសឬចន្ទក្រៀសកន្លងនៅតំបន់ខ្លះគេឲ្យដាក់អកកំបោរនៅនឹងថងសម្ពុតទៀតចាមិនត្រូវដេកថ្ងៃងូតទឹកយប់នាំឲ្យកូនឆ្លោះពិបាកកើតមិនត្រូវដំអក
เตรกราบมุนปะได้เติบโกนการบานสรวลเลิกปีนี้เตรรอกทำจุมนัวดำใบสมรวลโกนบานรอแห่ตกสงาวพักนเปลจัดกรุบขายจ้าติใบนเปลจะเตรมินเตยปัวสมราโกนหรือเปลกาดอันนั้นค่ะเปลกาดอะบราชีปะได้เอาปกหรือบองปอนเตรรุดตตามยิ่งหมอบได้เนื้อขนมพุ้มจิตช่างไงเอาหมกจุนเนื้อดำบอลคละขนมเปลชื่อปัวเกตายเรียปิธีบอลสรอนมวยดาววัตถุสะสุดหรือโดนตาส่งเอากาฉลองตุนเลนี้ประพฤติเตอร์ดาวสิกได้สกสบายผดกรัวถนัดหรืออุปสรรคหนามวยจ้านี่คือจิตกาบเตะสมโอนชลายสมนัวปีสมนัวติบุญดาสมนัวติบมวยจ้าจังปุยยังชลายสมนัวคนไอ้ปีสมนัวติบุญดาสมนัวติปรามมวยอกุนจมเรียบเรีย